តម្លៃមាសបានធ្លាក់ចុះខណៈទិន្នផលរតនាគារសហរដ្ឋអាមេរិកមិនសូវល្អតម្លៃមាសបានធ្លាក់ចុះដល់ 2,353 ដុល្លារក្នុងមួយអោនឬស្មើនឹង 2,837 ដុល្លារក្នុងមួយដំឡើងកាលពីយប់មិញនេះបន្ទាប់ពីការិយាល័យវិភាគសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបានរាយការណ៍ថាសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកក្នុងត្រីមាសទី2ក្នុងឆ្នាំ2024នេះមានភាពល្អប្រសើរជាងការរំពឹងទុកដោយឡែកទិន្នន័យរបស់សហរដ្ឋអាមេរិកបានបង្ហាញថាផលិតផលក្នុងស្រុកសរុបនៅក្នុងត្រីមាសទី2មានភាពល្អប្រសើរជាងការរំពឹងទុកដោយបានកើនឡើងពី 1.4% ទៅ 2.8% ក្នុងកម្រិតមួយឆ្នាំដែលលើសពីការព្យាករណ៍ក្នុងកម្រិត 2% និងបានបំបែកកំណត់ត្រានៅក្នុងត្រីមាសទី1ទន្ទឹមនឹងនេះដែរចំនួនជនជាតិអាមេរិកដែលដាក់ពាក្យសុំអត្ថប្រយោជន៍ពីការអត់ការងារធ្វើបានធ្លាក់ចុះខណៈពេលដែលការបញ្ជាទិញទំនិញបានធ្លាក់ចុះច្រើនជាង 16% នៅក្នុងខែមិថុនាដែលទីជាងការប៉ាន់ស្មានក្នុងកម្រិត 0.3% មិនតែប៉ុណ្ណោះរង្វាន់អតិផរណាស្នូលដែលហៅកាត់ថា PCE របស់ធនាគារកណ្ដាលត្រូវបានគេរំពឹងថានឹងធ្លាក់ចុះពី 2.6% ទៅ 2.5% ក្នុងកម្រិតមួយឆ្នាំលើពីនេះសញ្ញាបានរដ្ឋនាគាររយៈពេល10ឆ្នាំរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះដល់ 4.245% ស្របពេលដែល CME Fed Watch Tool បានបង្ហាញថាអ្នកវិនិយោគខាត់ដូចជាប្រកាសក្នុងចិត្ត 100% ថាធនាគារកណ្ដាលនឹងកាត់បន្ថយអត្រាការប្រាក់ចំនួន 1/4 នៅក្នុងកិច្ចប្រជុំក្នុងខែកញ្ញាខាងមុខនេះដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមីសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង link ដែលបានដាក់នៅក្នុង caption ខាងក្រោមវីដេអូសូមអរគុណ។